បាទសួស្តីបងប្អូនអតិថិជនចាស់ព្រមដូចជាអតិថិជនថ្មីទាំងអស់គ្នាថ្ងៃនេះថ្មីប្លែកនេះភាសាផ្លាកអត់ទាន់ឬការបញ្ចូលឆ្នាំអញ្ចឹងយើងមាននៅកន្លែងតំបន់ភូមិមហាការបញ្ចូលឆ្នាំហើយថ្ងៃនេះប្លែកទៀតហើយនេះគឺជាមួយនឹងកាមេរ៉ាប្រភេទ Solar ថ្មីរូបរាងថ្មីការរចនាថ្មីជាមួយនឹងគុណភាពថ្មីដែលមាន lens ចំនួន2គ្រាប់មាន lens ចំនួនចំណែក lens គោលមួយនិង lens អឺ wide មួយទៀត lens wide មានមុខងារអាចអឺ focus ទៅលើរូបភាពក៏ដូចជាវីដេអូបានទូលំទូលាយធំហើយចំណែក lens PT ខាងក្រោមគឺមានមុខងារសម្រាប់ tracking និងសម្រាប់ detect motion ផ្សេងផ្សេងៗអញ្ចឹង lens ទាំងពីរហ្នឹងគឺវាដើរមុខងារជាមួយគ្នាមានថាសហការគ្នាក្នុងការធ្វើការងារថតវីដេអូបានច្បាស់ហើយមុខងារដ៏សំខាន់សំខាន់គឺវាបែងចែកជាពីរគឺមានមុខងារ motion ជាមួយនឹងការចាប់ឡានចាប់មនុស្សបានច្បាស់ព័ត៌មានពេញលេញហើយផ្ទាំង solar ទំហំចំនួន8វ៉ាត់ថ្មក៏ធំជាងមុនដែរបងប្អូនមើលរូបភាពខាងមុខនេះបាទរូបភាពខាងមុខហើយសម្រាប់ solar panel មានទំហំ8វ៉ាត់ថ្មមានចំនួន9000មីលីអំពែម៉ោងហើយយើងដាក់ SIM ចូលមិនចាំបាច់ភ្ជាប់ Wi-Fi ទេគឺគ្រាន់តែដោតថាសចូលដាក់ប្រើដាក់ SIM ចូលដាក់ memory គឺអាចប្រើបានអញ្ចឹងងាយស្រួលមែនទែនងាយស្រួលតឡើងងាយស្រួលចាប់និងងាយស្រួលក្នុងការប្រើប្រាស់បាទអញ្ចឹងបងប្អូនមានតម្រូវការឬក៏ចង់ដឹងព័ត៌មានបន្ថែមអាច chat ចូលមក chat Facebook Page ឬក៏ Telegram, TikTok, YouTube ពីខាងហាងយើងខ្ញុំបានអរគុណ។